បាទសួស្តីនេះគឺជាទិដ្ឋភាពនៅទីក្រុងហាឡុងកោះដែលជាតំបន់ទេសចរមួយក្នុងប្រទេសវៀតណាមគឺតំបន់នេះវាមានកោះស្អាតហើយច្រើនហើយការរៀបចំរបស់រដ្ឋាភិបាលគេដើម្បីទាក់ទាញទេសចរគឺល្អល្អមែនទែនដែលរក្សានៅធនធានធម្មជាតិហើយមានការទូកកំសាន្តហ្នឹងគឺជាង5000ទូកដែលសម្រាប់ជូនភ្ញៀវទេសចរនៅកន្លែងហ្នឹងគឺស្អាតបាទហើយអាចមើលបានមានកោះច្រើនកោះជាង2000កោះនៅកន្លែង